But some swakum lun and emakan kamati idea talk about support in the Cambodia Delhi, Nakong retreat, I become about young ku, but that sonoro, attacked a cat tipoxa, Satan took my pracham pretend on his zee, look Jimsy non, present Chalana, Jupichuns and Crow Chit, Knum particular in the bone, Nung looks are also with Jay, attacked a pretend Chalana, and sudden by the tip project of Tai Hakanta SMD. My loan and children prepare to look at ten about Sunday on P, Cap, Chico, on P, third of Pimmy Jubai. Some rap channel people on my pipe, and channel people on my pipe by. Present balloon and name is a lower your bosom, so send a crumper of comment can crown the competitive side of you. Tama say at hand www.facebook.com/withoutfearoffavorkh. Ban a penny, you ban to up, look, Saro, so with Jay, look, Bandit Sonoro, how it bad, Jim Bipsu, look, Saro, so with Jay, but Jim Bipsu, but Jim Bipsu. But to be so much that sonar robot. But that sonar on it in it about. The solo tanks are down. But to be so. How to be so look, Jim Sinon, Jim Sinon, you took Nick up yet at moon, but I don't you took him along it. But Okuncharan, look, Jim Sinon, looks also with Jay, the band show room, the Knong Kambiti, the means are at some kind of Knong the trainee, the Yun and Pizza, Charan, to look at in a bot, a pair of point and then, the people that you buy some like Chanan people on my pipe, and Chanan people on my pipe by. But look, don't look, Tempai Hoop, and then set up how it had got washing out, Krumpersa Kums and Cat, Chanan people on my pipe, and can't washing out Chit Chanan people on my pipe by. កាន់តែខិតជិតចូលមកដល់ជាបណ្ដាបណ្ដាដោយមិនដឹងខ្លួនស្របពេលដែលពលរដ្ឋខ្មែរកំពុងតែនាំគ្នាខ្វល់ខ្វាយអំពីវិបត្តិកូវីដ-19ដោយសារតែវិបត្តិសកលមួយនេះបានប៉ះទង្គិចធ្ងន់ធ្ងរដល់ជីវភាពគ្រួសាររបស់ពួកគេបាទដូច្នេះខ្ញុំចង់សួរទៅលោកសរុបសុខវិជ័យតែម្ដងថាតើអ្វីទៅជាការចាប់អារម្មណ៍របស់លោកក្នុងទស្សនៈភាពនយោបាយឆ្នាំ2021នៅពេលដែលកម្ពុជាកំពុងតែច្បុកច្បល់ញោមញី ហើយប្រួយបារម្ភរងនៅវិបត្តិធ្ងន់ធ្ងរដោយសារវិបត្តិកូវីដ-19ដែលជាជំងឺរាតត្បាតដ៏សកលមួយនេះហ្នឹងបាទលោកសរុបសុខវិជ័យសូមជួយបាទជំរាបសួរប្រិមិត្តអ្នកកម្ពុជាដេលីជាទីគោរពនិងជាទីអ្នកក្រឡឹកបាទខ្ញុំមានភពសំណាងនិងកិត្តិយសបានមកជួបនឹងប្រិមិត្តនៅក្នុងខណៈនេះ ទិដ្ឋភាពអ្វីដែលយើងអាចនឹងផ្នែកហើយនឹងសម័យឃើញនោះគឺស្ថានភាពអំណោយផលក្នុងរង្វង់នៃអ្វីដែលលោកនាយរដ្ឋមន្ត្រីចង់បានអំណោយផលដល់គាត់ច្រើនហើយអ្នកប្រជាធិបតេយ្យយើងហាក់បីដូចជានៅ disadvantage នៅកន្លែងដែល มันมีอะแอดวานเทจบาดนั่นก็ខ្ញុំមើលឃើញហើយខ្ញុំជឿថាកន្លែងនេះលោកបណ្ឌិតសុនរោអាចនិយាយបានពីស្ដាជាងខ្ញុំបាទអរគុណបាទអរគុណច្រើនលោកសរុបសុវិជ័យចំណែកបណ្ឌិតសុនរោមានអ្វីចង់បន្ថែមដែរទេលើចំណុចនេះបាទបាទជាបឋមសូមជម្រាបសួរ លោកស្រីសុវិជ័យនិងលោកប្អូនយឹមស៊ីណនថ្ងៃនេះមានកិត្តិយសបានជួបជុំនិយាយរួមថាបងប្អូនទាំងអស់ទាំងពីរអ្នកដែលជាមនុស្សដែលខ្ញុំមានការកោតគោរពច្រើនហើយនៅខ្ញុំនិយាយត្រង់ថាមានអំណួតដែរប៉ុន្តែដល់ពេលស្គាល់កាន់តែយូរបានដឹងគុណភាពនិងគុណតម្លៃរបស់លោកប្អូនទាំងពីរគឺថាមានភាពលឹះលុបហើយលឹះលុបនោះ លោកលោកជាខ្ញុំទៀតបាទអញ្ចឹងហើយខ្ញុំមានការរីករាយដែលបានចូលរួមក្នុងវេទិកាថ្ងៃនេះហើយយើងឃើញហើយគឺកម្ពុជាបន្តពីអវត្តមានសកម្មភាពរបស់គណៈបកប្រឆាំងតាំងពីរំលាយសង្គមជាតិមកគឺលោកហ៊ុនសែនកាន់តែពង្រឹងអំណាចកាន់តែប្រមូលផ្ដុំឧបករណ៍អំណាចទាំងអស់ក្នុងកណ្ដាប់ដៃរបស់ខ្លួនកាន់តែណែនទៅណែនទៅ ហើយអ្នកនយោបាយប្រឆាំងបានតាមប្រឆាំងតាម Facebook តាមអនឡាញតែប៉ុណ្ណឹងអញ្ចឹងហើយនឹងអញ្ចឹងចាក់ឈានចូលទៅដល់ការបោះឆ្នោតនៃឆ្នាំក្រោយនេះគឺស្ថានភាពដោយលោក
សូវិច័យបានលើកឡើងគឺវាមានអំណោយផលសម្រាប់ហ៊ុនសែនយ៉ាងខ្លាំងដោយសារតែម្យ៉ាងឯងដែលមានអ្នកខ្លះចេះតែបន្តហ៊ុនសែនរំលោភអំណាចបន្តហ៊ុនសែនក៏អប់ក្តាប់ហ៊ុនធានប្លន់ធម្មជាតិប្លន់អីក៏បែបយ៉ាងប្លន់សឹកមនុស្សប្លន់អីរំលោភពំពេញក៏ប៉ុន្តែបើបពប្រឆាំងអត់មានធ្វើសកម្មភាពក្នុងស្រុកអីសោះអញ្ចឹង ចុះហើយបានប្រមាថធ្វើសកម្មភាពនៅខាងក្រៅបន្តិចបន្តួចអញ្ចឹងចង់មិនចង់គឺទឹកដីហ្នឹងគឺជាក្នុងកណ្ដាប់ដៃរបស់ហ៊ុនសែនហើយឥឡូវនេះគណៈកម្មការរៀបចំការបោះឆ្នោតតុលាការកម្ពុជាធម្មនុញ្ញរដ្ឋសភាពឹកសភានិងក្នុងកណ្ដាប់ដៃរបស់គាត់ទៀតអញ្ចឹងការបោះឆ្នោតនេះគ្រាន់តែជាការជាឆាកលខោនទេក៏ប៉ុន្តែលើកនេះប្រហែលជាឆាកលខោនដែលហ៊ុនសែនគាត់ចង់សម្ដែង ពិភពលោកឃើញថាវាគាត់បើជាងមុនបន្តិចគាត់បើនៅត្រង់ថាពីមុនឆ្នាំ 2017 នៅពេលដែលបោះឆ្នោតហើយគណៈបកសង្គ្រោះជាតិបានយកអាសនៈជាង 5000 ហើយឃុំចុងមេឃុំចុង 500 ហ្នឹងបែរជាត្រូវគេផ្លន់យកតំណែងផ្លន់ពេញមួយអាណត្តិតែម្ដងគឺជាការបំពើផ្លន់អំណាចខូខើហើយឆៅក្រកំរោជាទីបំផុតគឺថា ឆន្ទៈប្រជាពលរដ្ឋដែលបោះឆ្នោតឲ្យអ្នកកម្ពុជាថ្នាក់ក្រោមជាតិរបស់គណៈបកសង្គ្រោះជាតិទីបកប្រឆាំងដ៏ធំនោះត្រូវគេប្លន់ទាំងស្រុងហើយអញ្ចឹងហ៊ុនសែនគាត់ក្តោបក្តាប់យកអំណាចថ្នាក់ក្រោមជាតិទាំងអស់ឥឡូវនេះលើកនេះទោះបីជាគាត់នៅតែមានមហិច្ឆតាចង់ប្លន់យកចង់ប្រមូលយកតំណែងតួនាទីថ្នាក់ក្រោមជាតិទាំងអស់ក៏ដោយ ក៏ប៉ុន្តែប្រហែលជាគាត់នឹងលេងលបែងឲ្យវាឃើញវាបើនិយាយច្រៀងឲ្យវាពិរោះជាងបន្តិចនៅត្រង់ថាគាត់នឹងបើកផ្លូវទៅឲ្យគណៈបកតូចតូចមួយចំនួនណានឹងបានអាសនៈខ្លះបានអីខ្លះដើម្បីបង្ហាញជាមួយនឹងអន្តរជាតិឃើញថារបបគាត់គឺជារបបប្រជាធិបតេយ្យសេរីពហុបកក៏ប៉ុន្តែតាមពិតគឺជាឆាកលខោនសម្ដែង លេងដែលគាត់ចង់ឲ្យអ្នកណាក៏បានដែរឥឡូវនេះគាត់ចង់ឲ្យអ្នកណាបាក់ណាឈ្នះបាក់ណាចាញ់ពីព្រោះគណៈកម្មការរៀបចំការបោះឆ្នោតក្នុងកណ្ដាប់ដៃគាត់ទាំងស្រុងស្អីស្អីទាំងស្រុងរាប់សន្លឹកឆ្នោតស្អីស្អីអញ្ចឹងបាក់ណាគាត់អនុគ្រោះឲ្យមេឃុំពី 3 4 5 ឬក៏ក្រុមប្រឹក្សាបួនដប់អ្នកអីចេះតែបានដែរក៏ប៉ុន្តែវាអត់សំខាន់ទេសំខាន់នៅត្រង់ថារដ្ឋបាលគាត់យ៉ាងតិចនឹងក៏បាន បានរួចផុតពីការចាត់ប្រកាន់នៃការផ្លន់អំណាចដូចឆ្នាំ2017នៅត្រង់ថា2017គឺគេបោះឆ្នោតហើយបានគាត់ផ្លន់យកតែម្ដងក៏ប៉ុន្តែដល់ពី2021នេះមិនមែននេះទេគាត់ឆ្លងតាមរយៈបោះឆ្នោតតែជាបោះឆ្នោតគួរឲ្យអស់សំណើចដែរបាទពីព្រោះនៅក្រមមីនីពូលេតបាទន័យថាការក្តោបក្តាប់ទាំងស្រុងនៃឧបករណ៍អំណាចរបស់ហ៊ុនសែនបាទប៉ុន្តែមនុស្សសនរោ ការបោះឆ្នោតនៅឆ្នាំ2027 2027ខាងមុខនោះក៏មានលោកបានលើកឡើងអំពីការបង្កើតនៅចរន្តគណៈបកនយោបាយតូចៗខ្លះដើម្បីចូលរួមការបោះឆ្នោតប៉ុន្តែតើការបង្កើតចរន្តនយោបាយនៃគណៈបកនយោបាយមួយចំនួនដែលចូលរួមនេះវាអាចជារូបភាពមួយបង្ហាញអំពីដំណើរការប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាដែរទេបើទោះបីជាគ្មានគណៈបកសង្គ្រោះជាតិចូលរួមក៏ដោយនឹងបាទមិនដឹកសុនរោ បាទដូចជាបាត់ជម្រាបអំបញ្ញមិញគឺថាវាឆាកលខោនគាត់ថាឆាកលខោនម្ដងនេះហ៊ុនសែនគាត់លេងឲ្យវាល្អមើលជាងបន្តិចបាទន័យថាលំអសួនប្រជាធិបតេយ្យខ្លែងខ្លាយរបស់គាត់គាត់នឹងដោតផ្កាបួនដប់ឯផ្កាជាប់ផ្កាស្អីស្អីហ្នឹងឆ្លាស់ពីមុនគឺសួនប្រជាធិបតេយ្យគឺសួន CPP ទាំងស្រុងហ្មងហើយគាត់មានសំណាងមែនទេហ៊ុនសែនខ្ញុំទទួលស្គាល់គាត់មានសំណាងមែនទេគាត់ផ្លឹងពេញមួយអាណត្តិហើយបែរជារួចខ្លួនទៀត ខ្ញុំបើខ្ញុំគិតថាពីពាន់15នៅពេលដែលហ៊ុនសែនផ្លន់អំណាចរំលាយសង្គ្រោះជាតិសុំតែសង្គ្រោះជាតិមុខសម្រុកទៀមទាវវាយលុកនៅក្នុងការបោះឆ្នោតប៉ុន្តែចំណុចខ្ញុំស្រ័យទៀតខ្ញុំថាគុំដេកផ្ទះឈ្នះស្អាតបើព្រេងដេកផ្ទះហ៊ុនសែនឈ្នះស្អាតហើយខ្ញុំនិយាយមុនបីខែខ្ញុំនិយាយបាទហើយហើយរកខ្ញុំសូមឲ្យបើកភ្លើងជាមិនមែនបើកភ្លើងជាទៅវាយទៅស្កាប់សម្លាប់គឺត្រឡប់មកពីពួកគេសម្លាប់សង្គ្រោះជាត
ຈັ່ງຫາຍຄົມຈັ່ງອ້າຍຫາຍອ້າຍກະປະຂອງອ້າຍປະຈັ່ງນັ້ນມີສູ້ບໍາພັດສໍາລັບឲ្យປູ່ແນ່ປະຊັງຕັ້ງປະມານນະຖືການໄວລຸກໃຫ້ມີຈິດວິເສດຄືຊ្នាំປີ 2018 Hun Sen thưa dọc nát đi nằm muôn cả bỏ chân áo hơi bảo priệp thiệp cho mỗi nằm phùm nghĩa cứ thay cho ẩm nát bảo chìa bạc chìa thập tay nữa cứ thay được cao cả bỏ chân áo nữa mà mình đất xôn rồi hiếp bất quát thưa đòi bật thôi bật thà này quát ốc hiên thưa quát tiếp xung đoàn tích mà đoàn tích đừng bốn quát rô vị thi bật đánh lúc xăm đằng xí lúc xăm đằng xí sắp phải lưu lên trên vị bật hiền nó à chân quát khơi chúng nó đi ai kiếp bán quật bật to kiếp tự chấp lục công sục há tự cái chấp bay chỉ ở cầm áo xó ở tự chui cầm áo lưỡng rút hiệp khuôn tự cào rồi có phun sừng ngầm vô sọc như vậy ạ chân quật khơi chấm mặt sau ấy nó quật chiên tơ mà chấm mà cũng rất tiếc không ca rồng lưỡi sừng cua chết chào chân ban này thảm bệnh không bay từ sừng lưỡi sừng cua chết có quật thưa đòi bật thôi bật hán quật miếng cá prung bùn dắt chỉ từ bờ phật quật khác đốt cả đằng này nó phun mía nó cầm hăng bật chỉ bùn ngớp lăng nà phê nâng á nà phê để miên bánh hà bà mình ngớp lăng phê nâng có ngớp lăng nà phê để bọc cho phí phòng đầm bấy phí phòng đầm bấy và chú phụ rắc khăn nà khơi khăn nông bình chi bọc cho ọt miên chung mô sẵn cô chiệt khơi khăn nông bình khao tham lý nè kẻ nạ bạc này vô bài á kể bầm bắt sẵn cô chiệt chân nghe xua sẵn nập thắc đất ngon kẻ nạ bạc phật trang nâng á បាទផងកពលឲ្យប្រជាពលរដ្ឋងើបឡើងតវ៉ាទៀមទាឲ្យសង្គមជាតិចូលរួមបោះឆ្នោតតាំងពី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 
miền mặt trời cả nắp bạ này mà chậm luôn bàn chân pi cả nắp bạ sông cầu chiết tự bằng cờ chia cả nắp bạ này dọc bãi chậm luôn buồn hơi mà tôi nằm bên này rung tiếng cả nắp bạ cái tầm rung Campuchia rồi bảo lục chán ruột đại tự tại bằng cờ thay thay này rồi cả nắp bạ rồi bảo lục chiu cả ta cả nắp bạ chăn tẹt khmai áp hệ này dùng khmai cả nắp bạ khmai sản lan chiết ấy chợ đào nắng cứ tha rồi hôm mà tôi bên này miền buồn cả nắp bạ hơi đại cả chính pi cả nắp bạ sông cầu chiết quân tài lúc cất tha cái nạp bạ tầng buôn pram này đại cầu nâng từ chùa rùm bắc quốc về trên để không cả bỏ chân out khung sừng cát nâng pi pon mà phải bay cả một đi ai nâng nghiên cao lo đầm lấy bài nạp đại tới pi xã cùng an trại chiết bà lục vấn đề xôn rồi mà ní cứ chia là bài đại này nếu pi này bạc nạp thống cứ hôn sai bộ mô phát ung cụm tích nó bầm bày tầm đó cứ lúc này nạp bạc phân xin phê chân nằm bầm bồ rồi cài xa bầm phân cài xa bầm bày chân ạ cứ thả bày cửa hốt nó bầm bán bầm phân bầm bốn cái nạp bạc mình có nạp bạc ưng hút nạp bạc lôi xùm chiên cái nạp bạc xây nang tinh xùm nang xây xây chân nè bạc chân thấy tế ní có nâng mình cả bày không bật tay bộ nạp bày lực ní ai chứ mình xùm nang chiên bẩn tích đôi đó nhông dễ chẳng hôn sen trâu cá bộ pha nạc nông xuân lùm o xuân rồi bỏ quạt chiên tìm mồn vì vô ở lớn ní bằng to bị căn nằm nát đòi bật thôi bật than bây bốn phần năm để đòi rồi bọc ai cặp bạc tại môi ní vừa ở hôn sáng vô thá ông trả chiếc cứ thá ạc sử bài chả đẩy chấn còn ác cặp ác vô bộ pha lùm o xuân mình tìm tôi nâng máu khái có cái quát chùm rung rồi có bắt cháu này xâm này quát mình bắt kiếp sẵn quát cứ bắt tôi ác miên sẵn lê khoa hại được bố bắt kiếp sẵn quát báo cái khúc xin sẽ đòi sẽ đầy chân hay chân mà chân rồi thấy quát vô là khoa lắng ta uốt thì mới ăn ra chiếc thá ní cứ chỉ cả bắt nó lại miên bảo hộ bạc này hồ ấy chân chân mình chân miên bột tê
វាចែកជា២សាធារណរដ្ឋអន្តរជាតិមានពិបាកណាសំបីនៅភូមិមេក៏ដោយដែលផ្លន់អំណាចឆៅឆៅរបស់ពួកយោធាក៏ដោយក៏នៅមានមហាអំណាចដូចជាចិនដូចជារុស្ស៊ីដូចជាប្រទេសដែលថាខូខើគុំនីឬក៏ប្រទេសដែលប្រកាសហ្នឹងនៅតែថ្នាក់ថ្នមពួកហ្នឹងដដែលទេអញ្ចឹងហើយចង់មិនចង់ហ៊ុនសែនគាត់យកបុផាលំអសួនទាំងនេះ យកទៅអួតដើម្បីឲ្យអន្តរជាតិមួយផ្នែកណាដែលជារបបប្រកាសដូចគាត់ណាទទួលស្គាល់ហើយជួយជ្រោមជ្រែងជួយការពារគាត់ទាំងទៅរួចហើយតែចង់មិនចង់លើកនេះខុសជាមួយលើកមុនគឺរដ្ឋការរបស់លោកយូបៃដិនដែលជាប្រធានាធិបតីថ្មីនៃគណៈប្រជាធិបតេយ្យលោកមានការចាប់អារម្មណ៍ទៅលើតំបន់អាស៊ីខ្លាំងណាស់តំបន់អាស៊ីខ្លាំងហើយលោកទៅបន្តែងតាំងអគ្គរដ្ឋទូត អាមេរិកប្រចាំនៅក្រុងហាណូយទៅជាឧបការីទទួលបន្ទុកអាស៊ីប៉ាស៊ីហ្វិកទៀតអញ្ចឹងហើយពួកគាត់ដឹងអំពីស្ថានភាពសភាពការនៅតំបន់នេះច្បាស់ជាពិសេសនៅប្រទេសកម្ពុជាអញ្ចឹងប្រហែលជាការគៀបសង្កត់ការទៅលេងល្បែងជំរុញស្ដារប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកនេះមានលក្ខណៈខ្លាំងក្លាជាងមុនជាងសម័យរដ្ឋការលោកដូណាល់ត្រាំដែលគាត់ គិតគូតែរឿងបញ្ហាពាណិជ្ជកម្មនិងសេដ្ឋកិច្ចបាទអរគុណច្រើនបណ្ឌិតសុនរោលោកជឹមស៊ីណុនសម្រាប់លោកវិញតើលោកមានចក្ខុវិស័យឬក៏មានទស្សនវិស័យឬក៏ការសម្លឹងមើលការព្យាករណ៍បែបណាដែរសម្រាប់ទិដ្ឋភាពនយោបាយឆ្នាំ2025នឹងឆ្នាំ2026នេះបាទសូមជ័យបាទជាថ្មីម្ដងទៀតសូមអរគុណលោកកៅសាដាហើយពិតជាកិត្តិយសដែលបាន ឡើងថកសូថ្ងៃនេះបីវគ្គបងសុជិតទទួលអឺជាជាថ្ងៃនិមងដែលសម្រាប់យើងទាំងបីវគ្គហើយក៏ជាថ្ងៃដែលកម្រដែរមិនចឹងហ៎បាទខ្ញុំមកទទួលសូមតាមរយៈដែលកម្រដាលីសូមមកពីវិទ្យាបងប្អូនជំនឿជាតិកម្ពុជាមេត្តាចូលរួមអនុវត្តដូចជាប្រកបចាត់ការពិធីដានការឆ្លងនៃជំងឺកូវីដ ដែលជាជំងឺកាចសាហាវមានតែយើងគ្រប់គ្នាដែលចាត់វិធានការដូចខ្លួនឯងលើសពីវិធានការរដ្ឋឲ្យបានដាក់ចេញទៅយើងអាចការពារនៅជំងឺនេះបានសម្រាប់សង្គមជាតិរបស់យើងនៅក្នុងអ្វីដែលលោកតាំងសាបានលើកឡើងហើយលោកសុភជ័យលោកនិសុនរបស់បានលើកឡើងមួយចំនួនមកហើយខ្ញុំគិតថានៅក្នុងសង្គមជាតិបតៃភាពខុសគ្នានៃគំនិត វាមិនមែនជារឿងអាម៉ាស់ប៉ុន្តែរឿងអាម៉ាស់បំផុតគឺគំនិតខុសគ្នាមិនអាចរស់នៅជាមួយគ្នាបានទើបជារឿងដែលយើងគិតថាជារឿងអាម៉ាស់បំផុតសម្រាប់សង្គមជាតិបតៃ